នៅសាលាខេត្តពោធិ៍សាត់នារសៀលថ្ងៃទី5ខែកុម្ភៈឆ្នាំ2020គណៈប្រតិភូគណៈកម្មការទី6នៃរដ្ឋសភាគឺគណៈកម្មការនីតិកម្មនិងយុតិធម៌ដឹកនាំដោយអាយដាមកិតិនីតិកោសលបណ្ឌិតប៉ែនបញ្ញាជាប្រធានបានជួបពិភាក្សាការងារជាមួយនឹងគណៈអភិបាលខេត្តសមាជិកក្រុមប្រឹក្សាខេត្តមន្ត្រីជំនាញពាក់ព័ន្ធនានានិងមន្ត្រីនគរបាលយុតិធម៌ដើម្បីពិភាក្សាការងារមួយចំនួនជំវិញការអនុវត្តច្បាប់និងលិខិតបទដ្ឋានកិត្តិយសដែលស្ថិតក្នុងដែនសមត្ថកិច្ចរបស់គណៈកម្មការទី6នៃរដ្ឋសភាក្នុងឱកាសនោះអាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តបានជម្រាបជូនគណៈប្រតិភូអំពីស្ថានភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋលក្ខណៈភូមិសាស្ត្រនិងសក្តានុពលដែលមានក្នុងខេត្តពោធិ៍សាត់ជាអំណោយផលសម្រាប់ការអភិវឌ្ឍលើវិស័យកសិកម្មឧស្សាហកម្មនិងទេសចរណ៍អាយដាមបានលើកឡើងអំពីដំណាំក្រូចពោធិ៍សាត់ដែលជាអត្តសញ្ញាណរបស់ខេត្តពោធិ៍សាត់ហើយប្រជាពលរដ្ឋបានដាំរាប់សិបហិកតានៅស្រុកភ្នំក្រវាញស្រុកវាវែងនិងក្រុងពោធិ៍សាត់ដែលមានរសជាតិផ្អែមឆ្ងាញ់ទទួលបានការគាំទ្រពីអតិថិជនជាមួយគ្នានេះអាយដាមក៏បានជម្រាបជូនអំពីវិស័យកសិកម្មវិស័យធារាសាស្ត្រជលផលដំណាំកសិឧស្សាហកម្មតំបន់ទេសចររោងចក្រសហគ្រាសនិងការងារសន្តិសុខសណ្ដាប់ធ្នាប់សង្គមគឺរក្សាបានល្អប្រសើរដោយបងប្អូនប្រជាពលរដ្ឋគ្រប់ភូមិឃុំបានចូលរួមយ៉ាងសកម្មក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដោយឡែករាល់ការងារទាំងអស់ដែលពាក់ព័ន្ធនឹងការអនុវត្តច្បាប់គឺគណៈអភិបាលខេត្តជាមួយនឹងស្ថាប័នតុលាការមានកិច្ចសហការគ្នាល្អក្នុងការរកដំណោះស្រាយជូនប្រជាពលរដ្ឋអាយដាមកិតិនីតិកោសលបណ្ឌិតប៉ែនបញ្ញាប្រធានគណៈកម្មការនីតិកម្មនិងយុតិធម៌នៃរដ្ឋសភាបានមានប្រសាសន៍ថាស្ថិតក្នុងវិសមកាលរដ្ឋសភានេះសមាជិករដ្ឋសភាគឺបានយកពេលវេលាចុះមូលដ្ឋានស្វែងយល់អំពីការខ្វះខាតការអនុវត្តច្បាប់របស់មន្ត្រីនគរបាលយុតិធម៌ក៏ដោយសំណុំពរខ្លះៗដើម្បីត្រឡប់ទៅវិញធ្វើរបាយការណ៍ជាក់ស្ដែងជូនស្ថាប័នមានសមត្ថកិច្ចជួយពិនិត្យនិងដោះស្រាយជូននៅក្នុងការងារច្បាប់យើងបានខិតខំសម្រេចបានចំនួន561ច្បាប់ហើយដើម្បីបំរើសំណុំពរនៃការដឹកនាំនិងគ្រប់គ្រងស្របទៅតាមស្មារតីនៃរដ្ឋធម្មនុញ្ញប្រទេសដែលមានច្បាប់មានការអនុវត្តបានល្អតាមលទ្ធិប្រជាធិបតេយ្យដំណាក់កាលប្រជាធិបតេយ្យសេរីពហុបកក្នុងនោះការពង្រឹងនីតិរដ្ឋគឺជាបញ្ហាសំខាន់ណាស់គឺអ្វីៗយើងអនុវត្តទៅតាមច្បាប់ដែលមានជាធរមាននៅក្នុងក្រមនីតិវិធីប្រមត្តនបញ្ជាក់ច្បាស់ហើយថាមន្ត្រីនគរបាលយុតិធម៌គឺជាមន្ត្រីដែលបានទទួលនីតិសម្បទាពីក្រសួងយុតិធម៌បានចូលស្បត់នៅចំពោះមុខសាលាឧទ្ធរមានតួនាទីសំខាន់គឺជាជំនួយការឲ្យអគ្គព្រះរាជអាជ្ញាឲ្យព្រះរាជអាជ្ញាអនុវត្តអ្វីៗដែលតាក់ទងទៅនឹងបទល្មើសប្រមត្តនទាំងលិហុទាំងមជ្ឈិមក៏ដូចបទឧក្រិដ្ឋឯភ្នាក់ងារនគរបាលយុតិធម៌មិនមានសិទ្ធិដោយនគរបាលយុតិធម៌ទេគឺជួយដល់មន្ត្រីនគរបាលយុតិធម៌ប៉ុណ្ណោះអាយដាមបានកោតសរសើរដល់អាយដាមម៉ៅធូនិនដែលមានភាពឆ្លៀសវៃក្នុងការដឹកនាំធ្វើឲ្យខេត្តពោធិ៍សាត់មានការរីកចម្រើនពីមួយឆ្នាំទៅមួយឆ្នាំពិសេសគ្រប់មន្ទីរអង្គភាពមានការឯកភាពគ្នានិងធ្វើឲ្យមន្ត្រីរាជការប្រជាពលរដ្ឋគោរពស្រឡាញ់គ្រប់គ្នាក្នុងឱកាសនោះក៏មានជូនសិភើច្បាប់ដល់ថ្នាក់ដឹកនាំខេត្តនិងមន្ទីរអង្គភាពពាក់ព័ន្ធផងដែរ